ជំរាបសួរបងប្អូនទាំងអស់គ្នាមកមើលបច្ចេកទេសដាំទរេនសម័យថ្មីរបស់អ្នកស្វ័យរៀងនិយាយទៅវាជាលើកដំបូងដែលខ្ញុំដាំទរេនបងប្អូនហើយខ្ញុំយកដើមទរេនមកដាក់នៅទីនេះដើម្បីបងប្អូនមើលហើយខ្ញុំមើលអាកាសធាតុដែរមួយថ្ងៃហ្នឹងវាចូលរដូវវស្សាហ្នឹងវាភ្លៀងរហូតអញ្ចឹងធ្វើខ្ញុំពិបាកដាំទរេនហ្នឹងបងប្អូនខ្ញុំដាំនៅរដូវវស្សាហើយបងប្អូនមើលដីទៅដីនេះដីអ្នកស្វ័យរៀងដីអ្នកក្រមវត្តតាមពិតដីនេះគឺជាដីឥដ្ឋទេជាប្រភេទដីឥដ្ឋមិនមែនជាដីស្រែហើយក៏មិនមែនជាដីខ្មៅទេបងប្អូនដីនេះគឺជាដីឥដ្ឋហើយខ្ញុំដុតពីលើហ្នឹងខ្ញុំដុតមកប្រាំងបងប្អូនគឺដុតឲ្យវាគល់ដីយើងនិយាយភាសាសាមញ្ញគឺដុតឲ្យដីវាធូរហ្នឹងហើយបងប្អូនមើលទៅខ្ញុំជីករយៈពេលខ្ញុំយកដីហ្នឹងមកបង្ហាញបងប្អូនថាដីនេះគឺជាដីឥដ្ឋទេហើយខ្ញុំចង់បង្ហាញប្រាប់បងប្អូនហើយខ្ញុំជីកម្លងឲ្យធំទៅយើងចាប់ដើមជីកម្លងខ្ញុំជីកម្លងហ្នឹងគឺចូលរយៈពេល2ថ្ងៃបងប្អូននៅហ្នឹងដើមឈើច្រើនរើសឈើអញ្ចឹងទៅរើសដើមនៅក្បែរហ្នឹងបងប្អូនឃើញសោះជីកដីហ្នឹងរយៈពេលជីកជ្រៅបងប្អូនខ្ញុំជីកចូលប្រហែលជា3ម៉ែត្រជាងជម្រៅម្លងហ្នឹងហើយជីកហើយខ្ញុំជីកតួដល់លិអិតតែមកបងប្អូនហើយតាមពិតដីហ្នឹងគឺជាប្រភេទដីស្រែទេបងប្អូនហើយខ្ញុំទិញដីមកចាក់ធ្វើជាភូមិហើយខ្ញុំដាំដើមឈើហើយនៅហ្នឹងខ្ញុំដាំដើមឈើដើមស្វាយខ្ញុំដាំភាគច្រើនគឺដើមស្វាយបានផ្លែផលច្រើនហើយបងប្អូនមើលទៅដីវាមិនមែនជាដីភ្នំឬក៏ដីស្អីទេហើយបងប្អូនខ្ញុំជីកបានហើយខ្ញុំជួយបងប្អូនមើលដីនេះហើយខ្ញុំបញ្ជាក់បងប្អូនថាដីទៅនឹងដោយសារខ្ញុំជីកទេដោយសារខ្ញុំដុតទេវាខ្មៅបើមិនចឹងវាអត់ខ្មៅទេហើយខ្ញុំជីកដល់ដីអត់ទេបងប្អូនដីអត់ហើយខ្ញុំយកជីមកចាក់អាជីកំប៉ុស្តវាហ្នឹងយកមកចាក់តែកន្លែងម្លងវាហ្នឹងឲ្យវាស្រួលបន្តិចហើយនេះបងប្អូនសកម្មភាពដែលខ្ញុំចុះដោតឈើនៅក្រោមហ្នឹងគឺដោតដើម្បីឲ្យស្រួលដាក់ដើមទរេនចំកន្លែងហ្នឹងមកព្រោះអីយើងស្រួលចំណាំថាយើងដាក់ទៅហ្នឹងទៅយើងជីកម្លងជ្រៅហើយនេះខ្ញុំចាក់ជីចូលបងប្អូនអានេះវាមិនមែនឆ្កៃដងទេវាអាចអាណាដែលគេបោះចោលខ្ញុំយកមកដាក់នៅម្លងខ្ញុំទៅខ្ញុំដាក់ប្រហែលជា2ក្រុងហើយនេះដើមមនុស្សបើដើមមនុស្សច្រើនខ្ញុំត្រូវកាប់ចេញដើមមនុស្សហ្នឹងវាអត់បានប្រយោជន៍អីសោះអញ្ចឹងខ្ញុំយកមកទ្រាប់ដីទៅឲ្យតែបានខ្ពស់ហើយខ្ញុំដាក់ជីស្លឹកស្វាយស្លឹកអីចូលហើយបងប្អូនឃើញជីស្លឹកស្វាយហ្នឹងនេះបងប្អូនហើយដើមវាទាំងខែហ្នឹងខ្ញុំជន់ចូលឡើងវិញហ្នឹងដើម្បីបានជីខាងក្រោមនេះខាច់មកទៀតដើមទាំងខែបងប្អូនដឹងថាដើមទាំងខែហ្នឹងគឺល្អណាស់បងប្អូនគឺជីហ្នឹងមេជីខ្ញុំយកមកដាក់នៅក្រោមទ្រាប់នៅក្រោមដើម្បីឲ្យវាឆាប់ពុកហើយបងប្អូនដាក់បានច្រើនដែរដើមទាំងខែខ្ញុំថតមើលបងប្អូនមើលនេះខ្ញុំដាក់ជីចូលទៅកាយចុះកាយឡើងបច្ចេកទេសថ្មីបងប្អូននិយាយទៅសម្រាប់បងប្អូនដែលដាំទរេនចាំមើលទរេនហ្នឹងតើជោគជ័យឬក៏មិនជោគជ័យតែរយៈពេល1ឆ្នាំទៀតខ្ញុំនឹងចេញវីដេអូភាគ2តាក់ទងដើមទរេនខ្ញុំវាបានកម្ពស់ណាស់អញ្ចឹងបងប្អូនហើយបងប្អូនអាចតាមដានបានហើយអាចយកបច្ចេកទេសក្នុងភាសាដាំមើលទៅព្រោះអីយើងមនុស្សយើងមានកំណត់ខុសៗគ្នាក្នុងការដាំដើមទរេនឬដើមឈើផុសផ្លែហើយនេះគឺជាបច្ចេកទេសរបស់ខ្ញុំទេដែលខ្ញុំនឹកឃើញខ្ញុំយកមកដាំនៅសាកល្បងព្រោះអីដីនៅស្វាយរៀងគឺជាដីមួយដែលអត់មានជីវជាតិអីទេបងប្អូនដាំស្អីក៏មិនកើតតែយើងយកមកសាកដាំទរេនតើអាចកើតអត់បងប្អូននេះចេះដាក់ទៅបងប្អូនស្អីក៏ជីក៏ដាក់ដែរមានដាក់ជីគេទេយើងដាក់តែជីយើងសុទ្ធតែម្ដងជីនៅខាងស្វាយរៀងយើងចង់ដឹងថាតើដីហ្នឹងហើយអាចដាំទរេនបានអត់បងប្អូនមើលទៅសកម្មភាពឡើងញាប់ឆ្មេខ្ញុំចំណាយរយៈពេលប្រហែលជាចូល2-3ថ្ងៃខ្ញុំតម្រាំតែខ្ញុំជីកម្លងជីអីហើយចម្រាំតែខ្ញុំដាក់ដីដាក់អីពូនបានធ្វើរងធ្វើអីហ្នឹងតែជាចំណាយរយៈពេលយូរដែរបងប្អូនហើយបងប្អូនមើលបានហើយខ្ញុំនឹងថតវីដេអូនេះចូលហើយបងប្អូនដាក់បងមកសាកល្បងតាមគេមើលឃើញតាម YouTube social media ឬ Facebook អីហ្នឹងគេដាក់នៅក្បែរគល់អញ្ចឹងណាតើគេដាក់ទៅវាបង្កើនអីនេះបងប្អូនហើយខ្ញុំព្យាយាមលើកដីឲ្យខ្ពស់ដើម្បីឲ្យវាផុតទឹកព្រោះអីទរេនកាលណាវានៅគៀកទឹកពេកហើយវាត្រាំទឹកពេកវាងាយនឹងឆាប់ងាប់ព្រោះអីខ្ញុំឃើញបច្ចេកទេសគេថាទរេននឹងឆាប់ងាប់អញ្ចឹងវាជាបច្ចេកទេសថ្មីដែលខ្ញុំដាក់នៅលើដីខាត់ស្វាយរៀងតែបងប្អូនអាចមើលបានហើយចាំបងប្អូនមើលវីដេអូភាគ2ទៀតវីដេអូភាគ2ខ្ញុំចេញមកតើដើមទរេនរបស់ខ្ញុំប៉ុណ្ណាហើយខ្ញុំដាក់កម្ពស់នៅកន្លែងហ្នឹងហើយបងប្អូនបើបរាជ័យប្រហែលជាអត់ផុសទេបងប្អូនវីដេអូភាគ2ប៉ុន្តែបើជោគជ័យខ្ញុំនឹងផុសវីដេអូភាគ2បងប្អូនមើលទៀតអំពីបច្ចេកទេសខ្ញុំដាំហ្នឹងនិយាយទៅគឺខ្ញុំមិនដាក់ជីអីទាំងអស់អត់ដាក់ជីអាជីគីមីឬក៏ជីទិញតាមអនឡាញអីខ្ញុំអត់ដាក់ទេបងប្អូនគឺខ្ញុំដាក់ជីធម្មជាតិយើងសុទ្ធសាធតែម្ដងតើអាចជោគជ័យទេបងប្អូនអាចដាំទៅបានផ្លែហូបអត់ហើយបងប្អូនអ្នកដែលធ្លាប់ដាំទរេនហើយនៅខាងខេត្តស្វាយរៀងយើងជួយខមមិនផងប្រាប់អំពីបទពិសោធន៍ធ្លាប់ដាំទរេននៅស្វាយរៀងយើងអាចជោគជ័យទេ
nóជួយប្រាប់ខ្ញុំផងបងប្អូនព្រោះអីខ្ញុំចង់ដាំឲ្យជោគជ័យបដាមនោះសាកមើលថាយើងដាំទៅវាជោគជ័យបានប្រមាណភាគរយដើមត្រេនហើយនេះជាខ្ញុំពេលខ្ញុំចិត្តដាំខ្ញុំត្រូវតែធ្វើវាឲ្យលុបបន្តិចដើម្បីឲ្យដើមត្រេនហ្នឹងឲ្យវាក្តៅពេកណាក្តៅពេកវាងាប់អញ្ចឹងបងប្អូនដឹងស្រាប់បើដាំឲ្យយើងអត់ក្រោបវាអាចនឹងងាប់ដើមត្រេនវាអត់ទាន់ស៊ាំនឹងអាកាសធាតុយើងនិយាយមកទៅអត់ទាន់ស៊ាំនឹងអាកាសធាតុវាក្តៅពេកវាងាប់ខ្យល់បងប្អូននៅខាងនេះខ្យល់វាអាចបាក់ដើមត្រេនទៀតអាហ្នឹងណាខ្ញុំឃើញភាគរយខ្ពស់នៅក្នុងខេត្តស្វាយរៀងយើងគឺអត់ដែលមានអ្នកណាដាំដើមត្រេនទៅបានផ្លែទេបងឃើញតែនៅចំការត្រេនមួយនៅមាសហែកហ្នឹងដាំទៅជោគជ័យប៉ុន្តែដីគេហ្នឹងក៏វាជាដីដែលល្អដែរម្ដុំហ្នឹងវាទាំងទំនាបខំធ្វើបងប្អូនធ្វើទាំងរោងទាំងអីទៀតមួយថ្ងៃពីរថ្ងៃដើម្បីដាំត្រេនហ្នឹងឲ្យបានជោគជ័យមែនតើហើយខ្ញុំសង្ឃឹមថាដើមត្រេនហ្នឹងវានឹងដោះឡើងធំហើយខ្ញុំនឹងថតវីដេអូភាគ2ដាក់ជាបងប្អូនមើលហើយខ្ញុំនឹងធ្វើជីកំផុសដាក់ទៅលើដើមត្រេនហ្នឹងតែម្ដងខ្ញុំមិនដឹងប្រើស្លឹកទាំងខែថាខ្ញុំនឹង search នៅក្នុង YouTube ហើយយកបច្ចេកទេសនេះមកប្រាប់បងប្អូនទាំងអស់គ្នាហើយយើងសាកដាំដូចខ្ញុំបើខ្ញុំដាំទៅជោគជ័យតែខ្ញុំគិតថាខ្ញុំដាំប៉ុណ្ណឹងគឺជោគជ័យចូលក្នុង50-60%ព្រោះអីដើមត្រេនវាតែយើងបានដាក់ជីប៉ុណ្ណេះហើយដីខ្ពស់ប៉ុណ្ណឹងនឹងជោគជ័យហើយវាអត់ងាប់ទេបងប្អូនហើយបងប្អូនមិនជឿអាចសាកដាំតាមខ្ញុំបានហើយធ្វើតាមខ្ញុំបានអាហ្នឹងហើយបងប្អូនធ្វើខុសពីខ្ញុំក៏មិនអីដែរអាហ្នឹងវាយើងបច្ចេកទេសខុសគ្នាតែខ្ញុំគិតថាខ្ញុំធ្វើអញ្ចឹងគឺនៅពេលដែលដើមត្រេនរបស់ខ្ញុំធំឡើងគឺវាមានជីស្រាប់នៅក្នុងហ្នឹងហ្មងហើយវាបឺតជីបឺតអីនៅក្នុងស្រាប់ពេលហើយយើងមិនបាច់ដាក់ជីដាក់អីច្រើនទេយើងអាចថែមជីអីផ្សេងៗទៀតបានអាហ្នឹងតាមដែលយើងចង់ថែមហើយនេះជាម្លងដែលខ្ញុំដាំត្រេនបងប្អូនម្លងនេះខ្ញុំអត់ជីជ្រៅទេគឺខ្ញុំជីត្រឹមដីតែម្ដងហើយនេះជាសកម្មភាពដែលខ្ញុំក្រាស្បៃពីលើព្រោះអីវាក្តៅបងប្អូនដើមត្រេនដើមឈើអីក្តៅបើយើងអត់ក្រោបវាមិនងាយនឹងងាប់អញ្ចឹងដើមយើងត្រូវតែក្រោបវាដាក់ជីវាមែនតើព្រោះអីដីនេះវាមិនមែនជាដីជីទេវាជាប្រភេទដីឥដ្ឋដីខ្មៅក៏វាមិនមែនដីខ្មៅទេបងប្អូនដីនេះហើយបងប្អូននៅពេលដែលយើងដាំត្រេនអញ្ចឹងហើយយើងត្រូវការថែទាំវាខ្លាំងដើមត្រេនខ្ញុំមើលទៅវាមិនមែនធម្មតាដូចដើមឈើសាមញ្ញយើងដែលដាំឲ្យទុកចោលទេដើមត្រេនគឺត្រូវការថែទាំខ្លាំងជាងដើមឈើអីទាំងអស់ហើយខ្ញុំដាំគឺខ្ញុំសង្កេតឃើញមានសត្វមកស៊ីបដាមិនយើងដាក់មានសត្វមកស៊ីមកយកខ្ញុំទៅមើលឃើញសត្វមកស៊ីមកអញ្ចឹងបងប្អូនមើលឃើញខ្ញុំព្យាយាមដាំធ្វើម៉េចឲ្យដើមត្រេនខ្ពស់ដីបានខ្ពស់អញ្ចឹងស្រួលខ្ញុំពូនគល់វាដើម្បីឲ្យខ្ញុំថែមជីកំផុសមកទៀតគឺដើមត្រេនហ្នឹងគឺល្អមកហើយខ្ញុំស្រួលខ្ញុំស្រោចទឹកដល់វាបើយើងដាំលិចពេកវាអាចកប់ដង្ហើមវាងាប់ដើមត្រេនដើមឈើអីក៏ដោយបងប្អូនតែយើងកប់ជ្រៅពេកវាអាចថប់ដង្ហើមវាដើមឈើក៏មានដង្ហើមដែរហើយបងប្អូននិយាយថាដើមឈើមានដង្ហើមតិចនិយាយខ្ញុំអត់ជឿខ្ញុំដើមឈើក៏វាមានដង្ហើមដូចមនុស្សយើងដែរតែយើងកប់ខ្លាំងពេកចិត្តពេកវាអាចនឹងងាប់អាហ្នឹងណាហើយបងអាចទស្សនាបានហើយជួយផ្ដល់មតិខ្ញុំផងតើខ្ញុំគួរធ្វើបែបណាទៀតដើម្បីឲ្យដើមត្រេនហ្នឹងវាកាន់តែលូតលាស់ចាំមើលខ្ញុំចេញវីដេអូភាគ2ទៀតហើយបងប្អូននឹងអាចមើលបានដែរហ្នឹងណាហើយនេះជាវីដេអូភាគ1ដែលខ្ញុំដាំត្រេនហើយខ្ញុំនឹងចែកលេខនៅអ្វីដែលខ្ញុំធ្លាប់ចេះធ្លាប់ដឹងធ្លាប់រៀនអញ្ចឹងមកប្រាប់បងប្អូនអរគ្នាព្រោះអីខ្ញុំចែកលេខបងប្អូនហើយអត់មានអីនិយាយច្រើនទេគឺមានតែឲ្យបងប្អូនមើលសកម្មភាពទេហើយសកម្មភាពហ្នឹងមិនដឹងថាធ្វើត្រូវឬធ្វើខុសទេចេះតែធ្វើសិនដាំម្ដងសិនដាំឲ្យឡើងសិនចាំយើងគិតគ្នាទៀតវាខ្វះជីអីចាំយើងថែមទៀតហើយវាត្រូវការថ្នាំចាំយើងបាញ់ថ្នាំថែមទៀតអាហ្នឹងណាបងប្អូនតែពិតរៀនខ្ញុំនេះមិនសមយកដាំត្រេនទេបងប្អូន